Rư mình toàn chạp tì, lục sợi trị đà nà, kịch cho kịch lãng, sắp tài chân rư mùi nì. Đôi đà bình mệnh bàn trịp hơi nơi kà bì bì thamay nè sợi trị đà nà, đại kết xóa thà chia thà kai bích đọc thông mũi nè bệnh nâu bàn chân mật tùm lý, bì rương à tay tạ xoa mây rồi bọc luôn thlo bàn vay, thư bạp lư rụp riêng cái rồi bọn nè sợi rồi hôn miền sạ sạ nàm, chôm phânê chôm cung trị trị thaym tịp hòn. យ៉ាងណាមិញរឿងរ៉ាវរបស់លោកស្រីត្រីរណាជាមួយនឹងពូម៉ៅគឺកាន់តែជ្រៅទៅៗហើយអាចថានឹងគ្មានការវល់ត្រឡប់មកជួបជុំក្រុមគ្រួសារវិញនោះទេបាទទោះបីជាមានแฟนៗបានសំឡងពោឲ្យពួកគាត់ទាំងពីរត្រូវរើគ្នាវិញយ៉ាងណាក៏ដោយបន្ទាប់ពីទំលាយរឿងរ៉ាវជាច្រើនមានទាំងការឡាយបកស្រាយនិយាយទាំងទឹកភ្នែកមានទាំងសំណេរដែលបានបង្ហោះជាបន្តបន្ទាប់នោះ ធ្វើឲ្យរឿងមួយនេះកាន់តែផ្ទុះការចាប់អារម្មណ៍ទៅដល់ប្រិមិត្តអ្នកប្រើប្រាស់បណ្ដាញសង្គមដែលចង់ដឹងពីរឿងរ៉ាវគ្រួសាររបស់លោកស្រីក្នុងនោះលោកស្រីក៏បានបង្ហោះសារថ្មីមួយទៀតដោយរៀបរាប់ទាំងស្រុងថាគិតចុះគិតឡើងទើបដឹងថាខ្លួនចាញ់បោកគេលះបង់ដើម្បីគេគ្រប់យ៉ាងទីបំផុតគេមានបានស្រឡាញ់យើងនឹងកូនទេក្រោមប្រធានបទថាប្រពន្ធកូនអាចរើបានតែម៉ែនិងបងប្អូនទើបរើបានបាន គ្រប់យ៉ាងអស់ប្រយោជន៍អស់ន័យអស់និស័យគេត្រូវការតែប្រយោជន៍ពីយើងនៅពេលដែលយើងលែងផ្ដល់ផលប្រយោជន៍ឲ្យយើងខ្លាចទៅជាអ្នកខុសខ្លាចទៅជាមនុស្សអាក្រក់ទាំងមិនដឹងខ្លួនទ្រាំរស់នៅក្នុងភាពឈឺចាប់រាប់ឆ្នាំទាំងគេវាយដំច្រំធាក់និងធ្វើបាបផ្លូវចិត្តមិនថាមានស្រីមានញីខ្ញុំតែងតែលើកឡើងឲ្យ ដោយគិតរឿងកិត្តិយសមកដល់ពេលនេះនៅតែមិនអោយខ្ញុំសក់បន្តនិយាយបំពេញគ្រប់កន្លែងហើយអ្វីបានបែកគ្នាហើយដល់និយាយអាក្រក់ពីគ្នាធ្វើអីមិនត្រឹមតែនិយាយបំពេញមកលើរូបខ្ញុំទេថែមទាំងសម្ដែងធ្វើជាជួនរងគ្រោះទៀតភាពឈឺចាប់មួយនេះខ្ញុំមិនអាចបំភ្លេចបានឡើយសូមបងប្អូនស្រីស្រីគ្នាយើងអ្នកដែលមានធនធានសម្រម្យជាងបរិសុទ្ធមួយចំនួនមុននឹងស្រឡាញ់ត្រូវមើលគេផងគេមិនបានស្រឡាញ់យើងស្មោះទេគេសម្លឹង ឃើញតែត្រសបាត់យើងនិងប្រយោជន៍របស់យើងទេពេលដែលយើងលែងផ្ដាល់ប្រយោជន៍គ្រប់បែបយ៉ាងយើងខ្លាចទៅជាមនុស្សអាក្រក់សម្រាប់គេភ្លាមបាទនេះគឺជាការបកស្រាយយ៉ាងវែងអន្លាយរបស់លោកស្រីត្រីដាណាពាក់ព័ន្ធទៅនឹងរឿងដែលលោកស្រីថាចាញ់បោកគេអរិយាពេលជាច្រើនឆ្នាំមកហើយដោយលោកស្រីអះអាងថាគេមិនបានស្រឡាញ់កូនក្នុងប្រពន្ធទេដោយលើកហេតុផលថាកូនប្រពន្ធអាចរើបានតែឪពុកម្ដាយបងប្អូនមិនអាចរើបានទេបាទ បាទហើយចំពោះរឿងមួយនេះតើប្រិមត្តទាំងអស់គ្នាយល់យ៉ាងណាដែរបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា